បាទសូមគោរពជំរាបសួរទៅកាន់ប្រិយមិត្តអស់គ្នាយើងវិលត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like K ក្នុង Game PUBG Mobile គឺវគ្គនេះគឺយើងនឹងលេងវគ្គទឹកកកនៅក្នុងនេះហ្នឹងអូខេខ្ញុំខានលេងនៅ PUBG យូរចឹងនិយាយថាដូចជាតែគឺមិនទឹកកកតាមតាំងហើយមួយវិញទៀតគឺ SPP នេះគឺខ្ញុំអត់សូវដែរលេងទេអញ្ចឹងប្រហែលជាលេងទៅរៀងស្គងតិចហ្នឹងហើយសូមអធិស្ឋានផងហ្នឹងហើយបើសិនជាពេញចិត្ត complete គឺជួយ Like មួយក្នុងវីដេអូនេះផងដើម្បីទទួលបាននៅវីដេអូទៀតហ្នឹងហើយហើយបើមិនទាន់បានចុចបង subscribe ទេកុំភ្លេចចុចអ្នកមួយដើម្បីទទួលបានវីដេអូថ្មីថ្មីចុចនេះឲ្យដាក់ទៅកណ្ដឹងផងដើម្បីទទួលអានភ្លាមភ្លាមអញ្ចឹងពេលដែលខ្ញុំផុសគឺទទួលអានភ្លាមហើយពាក្យច្រើនខ្ញុំផុសគឺម៉ោង6បើមិនម៉ោង6 6កន្លះឬក៏ម៉ោង7 6គឺខ្ញុំផុសហើយហ្នឹងអញ្ចឹងវាយើងអត់សូវទៀងតំណឹងទីតើអីហ្នឹងគឺអ្នកនរអស់គ្នាប្រហែលជាអាចដឹងថាខ្ញុំផុសម៉ោងម៉ានម៉ោងម៉ានអញ្ចឹងបើសិនជាអ្នកដែលធ្លាប់មើលវីដេអូខ្ញុំក៏ដឹងហ្នឹងអូខេឥឡូវយើងនឹងធ្វើការចុះនៅតំបន់វីឡាតែម្ដងបាទព្រោះខ្ញុំចង់ចុះនៅកន្លែងនេះមែនទេខ្ញុំអត់ដឹងថាម៉េចដែរតែចុះទៅមិនដាច់អស់ពោះម៉ានបាទអ្នកនរអស់គ្នាគឺងាប់រហូតនិយាយលេងចាញ់និយាយលេងចាញ់មើលអ្នកនរអស់គ្នានេះតំបន់ដែលគេចុះច្រើនហ្នឹងមិនអនសាយហ្នឹងអូខេ let's go ឥឡូវយើងតោបាទតោឯអ្នកនរអស់គ្នាខាងខាងលេងផាប់ជីម៉ែបកយូហើយមួយទៀតដែលបិទ IPP នេះគឺបិទខ្លួនអញ្ចឹងយើងឃើញតដៃទេអញ្ចឹងម្នាក់ខ្លះក៏ជួយចិត្តលេងអ្នកខ្លះក៏អត់ជួយចិត្តលេងក្នុងនេះអាចចំណុចហ្នឹងតែឥឡូវយើងចុះនៅហ្នឹងតែម្ដងបាទមកចាំយូទេដល់មុខទៀតមុខទៀតខ្ញុំ complete ជួយចិត្ត live អ្នកមួយសិនទៅពេញចិត្តលេងផាប់ជីអញ្ចឹងអត់ចេះចាំកន្លែងហ្នឹងមកបាទមកខាតពេលយូចាំចាំតមកយ៉ាយ៉ាយ៉ាខកឡៃសុបួរបាទសុបួររ៉េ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 អូខេប្លុកវ៉ាវតតតលាក់ខ្លួនផ្លាច់អេអស់ឈាមលិញខណៈខណៃរ៉ូណាបាទងាប់ប្រយមុនឯងមុនងាប់គាត់ថាឯងអត់ឈាមលេងបាទហ៊ីចំនិយាយមកឥឡូវយកដាក់ឈាមវិញបាទប្រូនេះធ្វើឯងឈឺចាប់បំផុតមិនមានឈាមទៅជួយគ្នាទេអត់ទេគឺថាយ៉ាប់ហ่าណានៃវ៉េអីបោះយកបាញ់មកទេអាប្រោងើបអូខេអស់ក្របលេងទៀតបាទអូខេអូយលេងមួយថ្ងៃទៅបាន3ខៀទេអ្នកនរគ្នា
វ៉ាតោះចាលេងបាន5គ្រាប់ហ៎អូខេបានមកបានមកសំខាន់នេះខាងវគ្គនេះគឺថាលេងមែនតើនោះលេងមែនតើនោះចូលយើងលេងមិនកើតតែធ្វើម៉េចបើវាត្រូវទៅចាញ់យ៉ាងហ្មងចូលម៉េចវិញអាវាឡានោះវគ្គនេះដូចសត្វនឹះហ្នឹងវិញសត្វមនុស្សមែនតើមកបងប្អូននេះអេផកវាយ៉ាមកកំប៉ុងបាទ ABC កប់សូរីមែនតើមើលទៅទៅចោះទៅឡើងទៅចោះទៅឡើងគេថាខ្លាញ់តែតែបាទគេឡើយយើងមកក្រៅទៅសិនមុខយើងមានពាក់ឯតាជាអត់ក្រោះអូវ៉ាវអាក្រោះចង់ខ្ទេចលវេ1បងសាអីទៅវៃចាំនោះអូវត់ចង់ងាប់ទេបានឈាមទៅសិនយូរហើយធ្វើនេះមកកំប៉ុងមកវាមានកម្លាំងជាមុនបន្តិចអត់នឹងបានហើយវាចូលឡើងចង់ឡើងមកលើវិញមកខ្លាចចូលមកស្គូគុន4ទៀតកោតស្រីអូខេពូលហើយលាក់ប្រូមកដល់ឡើយគេចូលផ្ទះមកកាត់ហើយស្ងាត់ទេសិនមើលស្ថានភាពសិនបាទស្ថានភាពអាចរស់ដែរឬទេស្ថានភាពហ្នឹង0ឥឡូវរញរលកសញ្ញាប្រាប់ថាមានគឺឥឡូវយើងទៅចេញពីកន្លែងហ្នឹងតែម្ដងកោទេបាទអាយេប្រូអូអីបាញ់នេះរត់មិនដឹងសតដល់ខ្លាសមើលរត់ដល់ដេកផ្ដាស់បាទហើយនេះបាញ់ខុសហើយផងតម្រុំមកត្រូវហើយងំ
ពណ៌មួយវិញមើលបាញ់ក៏លឺព្រោះជាងអីចោលឡានចោលអីខ្នានេះចោះ Let's go មានជំរៀងទៀតលេងយកគេបើចុះទៅពីរាយរបស់យោឡោះអូខេអេមិនចង់ថាចង់និយាយថាចង់ចង់ដូរដែរចង់ដូរអាក្រោះចេញដែរអីចំប្លោះនេះអូខេប្លោះនេះបាក់ដល់មែនទេនរខ្ញុំមើលទៅវ៉ោគឺកន្លែងកន្លែងចុះតោះមកទៅពេញចុះព្រះទៅនេះមកទួលវ៉ាកប់ស្រីនឹងមកយោឲ្យបុកមកដល់ណាទឹកឡានហ្នឹងអរទឹកឡានហ្នឹងគេឡើងចោះចោតនៅមុខផ្ទះហ្នឹងទៅបាទដុំដុំផ្ទះមើលស្ថានភាពហ្នឹងបាទដូចជាគ្មានឃើញអ្វីទេអានេះទៀតអស់ទៀតនេះគឺដែលមានតែអស់នេះតាឡាស្មានតែមានតាឡាមួយជាន់ទៀតអានេះឡាមួយជាន់ទៀតនេះដល់លើមានទៀតពេញមកដែរអត់ដឹងប្រើអីដាក់អីទេប្រូបងប្អូននេះលេងវល់វល់បាទទៅកន្លែងនេះគេស៊ីទេនៅទីកោះគេបានផលប្រយោជន៍ទេបងមានស៊ីទេនៅនេះឈិតឡានលេងមកចុះទឹកដីស្លាប់បាទឯងបើកឡានសុកសុកសោះណាឯងចង់ឲ្យហុយតែគេបាញ់ថាគេខូចណាអូខេគេមានរបស់ឲ្យណាលើសយើងអន់ចិត្តដល់ដែរណា
ូនដេញសូនដេញស្អីអូប្រូប្រូប្រូមកអ្ហាមករោគសេចក្តីហិនហោចហើយនេះងាប់បាត់ចែករយអាយ៉ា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 អូខេឥឡូវយើងទៅមើលគាត់ទៀតបាទគាត់ឌឺមែនទេណាវៃហាអមជាវៃអូកន្លែងនេះកន្លែងចិត្តរយអស់ហើយចំនិយាយចឹងសញ្ញាណោះមុខនឹងមិញមើលឃើញងាត់ឈឹង100ណោះអាសរសៃក្រាប់ស្មៅណារេវ៉ៃទុកចិត្តសោះស្នូកក្លើងវិញហើយបាត់ឈឹងមកក៏អញ្ជើញទៅណាអស់មកដល់ចេញណាប្រូចេញណាស់ហើយនេះកណាប្រូអូខេមើលតើយើងអត់មានកណាទេបាទអូខេឃើញវ៉ាន់មួយបាទយ៉ាយ៉ាទៅណែងាប់បាត់បាទបាទប្រវាយលឹកគេកំណៅតាមវីលពេលបើវាសម្បើមកអរសំខាន់គឺយើងឃើញគេមុនបាទតើគេឃើញយើងមុនហើយយ៉ាប់ហើយសំខាន់យើងឃើញគេមុនអត់អីទេគនីមកនិយាយទៅ 70-80% គឺយើងដឹងអាស៊ីគេបានហើយតែបើថាគេឃើញយើងមុនហ្នឹងវាមិនខុសគ្នាប៉ុន្មានទេព្រោះយើងមនុស្សគេមនុស្សដែរហ្នឹងអញ្ចឹងមានអីទៀតมันฉลาบมันนั้นมันเนี่ยมันนั้นประหารจะกิจพิเกมันดังหรือก็มันดังมันดังฉบับใดอันยมบางจึงหอบมันฟิล์มดีแล้วจะยังมาเจ้មកសូនគោអីមកវិញតើគេឡើយយើងជីអាជីឡានជានេះវិញជានេះលឿនទៅតោះបងទៅគេមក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 ទៅគ
នឃើញអីស្អីអាអាណាទេឡណាទេចាំមកអាក្រូហ្វិកខប់សេរីវិញចូលដេញមកដល់ដឹងតលាក់អីអ្នកនរនេះចាំមកក៏ភ្លឹងអង្វាន់6វ៉ាវតោះ0ដេញឲ្យបោះយករត់ចុងមកខប់ចុងមកអត់ទុកជីវិតទេទុកខ្ញុំតាមមានម៉ាតបើក៏ហើយមានខ្វល់ចុងមកលឿនសម្បើមណាអ្នកខ្ញុំមានយឺតទេអត់យឺតអោទេបងតែឡើយខប់នៅមុខនៅម្ដងមកតែឡានដាក់ឡានដល់ឡាននេះទំបាន10ខៀទេអ្នកនរគ្នាមានអារម្មណ៍ថាសំលេងដានជើងទៀតហ្នឹងបាទនៅវិញនៅខាងណាទេโอเคนำมุกจอมใจมั้งผมจานให้คลั่งไปมากรอกงอกไปหน่อยโอ้จอมโอเควิดีโอมันมีแต่ปนังขอบคุณสำหรับการตามด้านจุ๊บยุ่มในวิดีโอคราวนี้สมกุลทรงกรบยุ่งจนเรียบร้อย